ចាប៉ាឲ្យលេងប៉ាឲ្យលេងបាទប៉ាឲ្យលេងទេយត់ម៉ាក់វាយអើយឲ្យទៅទឹកទឹកឲ្យលេងប៉ាឲ្យលេងមាត់ហើយខើញទីទៅមកចូលឲ្យមកលេងអង្គុយណោះឆើណោះអឺតបផងហើយតើរួតតបផងហើយឲ្យផឹកឲ្យដែរគេកាយអីកូនញ៉ែងលេងអត់មានពើអត់មានត្រីអោហុំទេដាក់មកតិចតិចទៅផៅណាបាយតបហៅណូមកតិចតិចតាប់ហើយបងប្អូនមានណាទួយទេឃើញមក